ស្រីបងប្អូនដែលស្រឡាញ់វត្ថុស័ក្តិសិទ្ធិដល់ឡាឡាខេប៊ីខេប៊ីស៊ីបាទអរគុណបងប្អូនវិញស្រីបាទសួស្តីបងបាទសួស្តីបងបាទបាទអរគុណសម្រាប់ការចូលរួមទស្សនាបាទបាទថ្ងៃនេះខ្ញុំសូមលើកបង្ហាញពីវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទមានជាជុំកឡុងបាទនឹងថ្នាយពិសេសពិសេសបាទដែលមានផែនចម្លែកបាទមានរូបរាងចម្លែកអញ្ចឹងគឺរាល់វត្ថុស័ក្តិសិទ្ធិទាំងអស់ឲ្យតែចម្លែកគឺសិតតែមានមានពិសេសអ្វីមួយបាទគឺពិសេសជាងគេបាទពិសេសជារបស់ធម្មតាបាទបាទសួស្តីបាទសួស្តីបងបាទបាទនេះជាប្រភេទខ្នាយពិសេសបាទគឺធំមែនទែនបាទបាទខ្នាយធំមែនទែនបាទគឺរៀងផែនជាអក្សរ C បាទខ្នាយតៃស័កបាទមិនមានលៀបពណ៌ឬមួយក៏មិនមានការកែប្រែទម្រង់ដើមទេបាទគឺធម្មជាតិមកវិញគឺអញ្ចឹងបាទបាទខ្នាយនេះគឺធំចម្លែកហ្នឹងបាទវែងមកខ្នាយតៃស័កណាបាទមានដោះម្រះបាទដោះម្រះខាងខ្នាយបាទបងប្អូននេះគឺហៅថាម្រះបាទបាទខ្នាយនេះគឺចាស់ឆ្នាំចាស់វស្សាមែនទែនមកបាទខ្នាយផ្សេងបាទចម្លែកមួយនេះក៏ពិសេសដែរបាទគឺវាដោះមកគឺចម្លែកមែនទែនមកហើយខ្នាយនេះគឺធំណាស់ណាធំបាទគឺរៀងចម្លែកមែនទែនមកខ្នាយតៃស័កបាទចំណែកស្នាមនៅខាងក្រោមនេះគឺស្នាមធម្មជាតិបាទស្នាមធម្មជាតិមកពីនាយមកបាទបាទមានដោះម្រះបាទកោងចម្លែកមែនទេនៅខាងគល់ខ្មែរដល់វត្ថុស័ក្តិសិទ្ធិជាមិនបងបាទមួយណាដែរបងអូនបាទអាចតកតងតាមឆាតបានណាបាទនេះគឺជាខ្នាយជុបពេគេចម្លែកមែនទេបាទលើកទី1ដែលខ្ញុំបានឃើញគឺវាដោះចម្លែកហើយណាមួយគឺវាធំបាទសាច់តឹងវាធំជាងមេដៃរបស់ខ្ញុំទៀតបាទខ
្មែរបុរាណវត្ថុស័ក្តិសិទ្ធិជាមួយបងប្រុសបាទមួយណាដែរបងអូនបាទថ្លៃមួយណាដែរខ្នាយចម្លែកបាទខ្នាយចម្លែកមានច្រើនបាទនេះគឺសត្វតារបស់ចម្លែកបាទខ្នាយគឺនៅនេះគឺមានចម្លែកច្រើនបាទនេះក៏ចម្លែកដែរបាទមានដុំម្រះហើយវែងមែនទែនណាពាក្យដុំទៅគឺចម្លែកបាទដុំម្រះច្រើនមកខាងគល់បាទខ្មែរបុរាណវត្ថុស័ក្តិសិទ្ធិចាំតាក់តងតាមឆាតបងណាអូមួយនេះបងនេះបាទចាំតាក់តងតាមឆាតជីក្រោយបាទបាទខ្នាយនេះគឺចម្លែកមែនទែនបាទខ្ញុំអត់ដែលឃើញផែនចម្លែកហើយគឺសាច់ខ្នាយវាទៅទឹងគឺធំមែនទែនបាទធំជាងមេដៃទៀតមានដុំរះស្អាតណាស់ខ្មែរបុរាណវត្ថុស័ក្តិសិទ្ធិបាទបាទអរគុណបាទអរគុណខ្មែរបុរាណវត្ថុស័ក្តិសិទ្ធិបាទបាទនេះបងប្អូនគឺដោះចម្លែកមែនទែនបាទផ្នែកពិសេសបាទថ្ងៃនេះសូមបង្ហាញតែរបស់ពិសេសហ្នឹងបាទបាទផ្នែកនេះក៏ចម្លែកពិសេសដែរបាទនេះដោះម្រះនៅខាងគល់នៅខាងចុងបាទខាងចុងផ្នែកខាងគល់នេះគឺសាច់ចាស់មែនទែនបាទបាទសាច់ចាស់ដោះម្រះបាទតាន 90% បាទបាទនេះចំពិតជារបស់តៃស័ក 100% មែនបាទបាទដល់ម្រះស្អាតណាស់មួយនេះបាទបាទនេះចំណែកខ្នាយមើលនេះវិញគឺផែនជាទម្រង់ជាអសរស៊ីបាទបាទដោះម្រះស្អាតខ្នាយបតោកបាទបាទបងប្អូនដែលស្រឡាញ់វត្ថុស័ក្តិសិទ្ធិបាទអាចយកទៅធ្វើបតោកពាក់ក៏បានឬមួយក៏ដាក់នៅតាមខ្លួនរបស់មកដាក់ក្នុងកាបូបបាទនេះជាម្រះបងប្អូនបាទបាទខ្នាយពិសេសបាទទម្រង់អសរស៊ីបាទតាន 95% ហ្នឹងណាបាទចំណែកមួយនេះវិញគឺជុំកន្លងបាទបាទជុំកន្លងតាន 100% បាទមានបោះម្រះបាទនេះបងប្អូនណា
តាន់ 100% បាទដល់ម្លេះស្អាតហ្នឹងបាទសាច់ធម្មជាតិហ្មងគឺអត់មានលាបពណ៌អត់មានលាបតន់លាបប្រេងអីទេបាទបាទជុំនេះពាក់កដៃបានបាទពាក់កដៃចុះបាទតាន់ 100% ចាំសែបង